បាទបងឆាងកំពុងស اوم ដាក់ពេញជើងមកវៀតណាមបាទយន្តមកលីកកម្ពុជារដូវកាលក្រោយមានប្រមាណក្រុមបាទមានមិនមិនដូចរដូវកាលនេះទេលីកកម្ពុជារបស់យើងរដូវកាលក្រោយមានមិនដូចរដូវកាលនេះទេពីព្រោះក្រុមហ៊ុនលីកបានកំណត់ស្តង់ដារបាទបានកំណត់ស្តង់ដារក្លប লাইসেন ស៊ីងបាទអញ្ញាបានក្លបអាជីពជីបដើម្បីបង្កើនកម្រិតអាជីពរបស់ក្លឹបនៅក្នុងលីករបស់យើងបាទដូចរងថ្ងៃ មុនពេលមានក្រុមហ៊ុនលីកនឹងយើងលេងដោយអត់សូវដោយអត់តាន់មានគោលការណ៍កំណត់អីច្បាស់លាស់ទេបាទប៉ុន្តែលើយើងចាប់បានមានហើយប៉ុន្តែការកំណត់របស់យើងនឹងលក្ខខណ្ឌរបស់ក្រុមហ៊ុនលីកនឹងក៏មិនតាន់ខ្ពស់ដោយ AFC ទៀមទាដែរបាទគឺໄລមកល្មមមកសំស្របទៅនឹងស្ថានភាពនៅកម្ពុជាដែរបាទអញ្ចឹងក្លឹបនានាដែលមានអាញ្ញាប័ណ្ណក្លឹបអាជីព AFC Club Licensing គឺដឹកតបានលេងលីកឆ្នាំក្រោយហើយប៉ុន្តែ ក្លឹបដែលអត់មានបាទគាត់ត្រូវរស់រានបាទដូចជាការចោះបញ្ជីនៅกระทรวงហាផ្ទៃការរៀបចំរចនាសម្ព័ន្ធច្បាស់លាស់មាននេះមាននោះអីផ្សេងៗមិនថែមណាបាទបើគាត់បំពេញបានគាត់បានលេងលីកប៉ុន្តែបើគាត់បំពេញមិនបានទេអានឹងគាត់អត់បានលេងលីកទេបាទពូលីកมันអាចទទួលក្លឹបបែបហ្នឹងបានទៀតទេបើមិនចឹងស្តង់ដែរយើងយើងនៅតែប៉ុណ្ណឹងបាទហើយយើងចង់ទៅលេងឆេមពីអិនលីកមិនទេបើសម្បីតែ អាញាបានសម្រាប់លេង AFC Cup នឹងយើងយកมันបានផងបាទអញ្ចឹងចង់ឲ្យលីកយើងបានកម្រិតដល់ Champions League អ so, why... way... we like ីមកកើតបាទអញ្ចឹងចំនួនក្រុមมันมันមិន13ដូចរដូវកាលនេះទេបាទគោតាមលើមកហ្នឹងមានក្លឹបមួយចំនួននៅខាងក្រោមហ្នឹងគាត់มันទៅបានបំពេញតាមលក្ខខណ្ឌតម្រូវរបស់លីកគេបាទប៉ុន្តែចំនួនប្រហែលក្រុមឲ្យប្រកាសចុងខែហ្នឹងនឹងដឹងហើយបាទចុងខែហ្នឹងក្រុមហ៊ុនលីកនឹង នឹងប្រកាសហើយបាទពិសិទ្ធចម្រើនឆ្ងល់អ្នកចង់ដូរគ្រូសួរថាលីកដែលចូលមើលអត់ទោះហៅទេវតាមកដឹកនាំក៏មិនស្ញាក់គេដែរបើលីកគ្មានអ្នកមើលជ្រើសជាតិបាទខ្លាំងតតលីខ្លាំងដែរបាទសុផាន់ចង់សួរថាថ្ងៃណាឈុតអុញ23យើងសងសឹកយូនវិញអាដមីនបាទចាំមើលស៊ីហ្គេមបាទមើលស៊ីហ្គេម បុនសុកសភ័នបាទបងនិយាយទៅណាស់រឿងប៉ះសេបាល់នៅប្រអប់ខ្លួនឯងនេះបាទអរគុណអាឆាងកំពងសោមបាទវៀតណាមធ្វើបីខ្លាំងក៏គេនៅតែប្រយ័ត្នដែរបាទវៀតណាមទៅបីខ្លាំងក៏ដោយឃើញលេងមួយយើងលើកហ្នឹងគេមិនប្រហែសឬមួយក៏លេងលក្ខណៈដូចមើលស្រាលដូចការលេងជាមួយយើងលើកមុនមុនទេអត់ទេបាទប្រយ័ត្នដែរហ្នឹងបាទបាទប្រយ័ត្នដែរជាពិសេសតាំងពីក្រោយពេលយើងឡើងដល់វគ្គពាក់កណ្ដាលអប្រូស៊ីហ្គេម2019មក បាទតតយើងចាប់ផ្ដើមមានតម្លៃឡើងបន្តិចក្រុមតន្ត្រីដែលធ្លាប់តែស៊ីយើងភុយភុយហ្នឹងចាប់ផ្ដើមភ្ញាក់ខ្លួនបន្តិចដោយមានគេក្តាច់ហ្នឹងអាយះអីទៀងក្រាន់ណែកម្មវិធីលើបាទมันចេះតែមើលស្រាលដោយជានមុនមុននេះបាទយើងដល់បរះបរហောင်းបើកឲ្យលឹមពិសុតសៀងចន្ទាចន្ទវទនាការតតហ្នឹងលះហេតុទីលើបាទហ្នឹងឯងគាត់ថាខ្សែកាពីគេមွមហ្នឹងយើងឃើញហ៎សំបីតែមួយទុននឹងមួយយើងមើល លំពិសតមួយទុននឹងមួយញាក់ដាច់កីឡាកោវៀតណាមកីឡាកោម៉ាឡេកីឡាកោអង់ដូម៉ានអ្នកបាទមួយទុននឹងមួយសៀងយ៉ាងធាញាក់ដាច់កីឡាកោវៀតណាមញាក់ដាច់កីឡាកោម៉ាឡេញាក់ដាច់កីឡាកោអង់ដូម៉ានអ្នកបាទញាក់5ដងដាច់1ដងបាទជាងគូក៏សមគលបាទបើវត្តនាការវិញមិនដែលមួយតាមបិទគាត់បាទពួកគាត់ល្បីជាងគេគេស្គាល់ច្រើនជាងគេតាំងពីយូរមកហើយនោះបាទអញ្ចឹងគាត់ប្រយុទ្ធទៅជួនកាលមានតែគាត់ម្នាក់ឯងក្នុងប្រອບឲ្យគេឡើង4 5នាទីអញ្ចឹងគាត់ធ្វើអីចេញបាទ គាត់មិនមែនមេស៊ីណាបាទមេស៊ីក៏យ៉ាប់ដែរតែគេតាមបတ်4 5ណែអញ្ចឹងបាទឲ្យតែថាបတ်ទៅក្បួនបាទក្រែងតែបတ်ខុសក្បួនទេបាទការលេងរបស់កម្ពុជាយើងទល់នឹងវៀតណាមมันសូវខុសពីការលេងរបស់កម្ពុជាយើងទល់នឹងឥណ្ឌូនេស៊ីម៉ាឡេស៊ីប្រហែលទេបាទចាំមើលខ្ញុំបង្ហាញជូនរូបភាពខ្លះខ្លះបាទដើម្បីឲ្យបងប្អូន កាន់តែចាប់យល់បាទកាន់តែចាប់យល់ខ្ញុំមិនមែនអ្នកជំនាញអីនេះទេអាការនិយាយរបស់ខ្ញុំនេះវាគ្រាន់តែជាការមើលឃើញផ្ដោះខ្លួនទាសនាផ្ដោះខ្លួននេះណាបងប្អូនបាទមិនមែនបានន័យថាអ្វីដែលខ្ញុំនិយាយទៅហ្នឹងគឺអឺសពតែត្រូវទេបាទវាជាទស្សនៈរបស់ខ្ញុំបាទអ្វីដែលបងប្អូនយកស្រោបយកយកស្រោបទៅអ្វីដែលបងប្អូនចំទាស់ក៏ចំទាស់ទៅបាទខ្ញុំមិនអឺថាអីថាបានទេបាទ ណងឯងក៏ខ្ញុំក៏ប៉ុន្តែមើខ្ញុំដាក់រូបមួយដើម្បីឲ្យបងប្អូនមើលហើយយើងគិតទាំងអស់គ្នាបាទការប្រកួតជើងឯកអាស៊ីអាគ្នេបាទដែលកម្ពុជារបស់យើងប្រកួតកន្លងមកហ្នឹងពេលដែលយើងប្រកួតបាទជាមួយនឹងក្រុមខ្លាំងខ្លាំងបាទយើងស្ថិតក្នុងស្ថានភាពបែបនឹងជាញឹកញាប់បាទយើងស្ថិតក្នុងស្ថានភាពបែបនឹងជាញឹកញាប់ឥឡូវ អឺខ្ញុំសំដៅឲ្យបងប្អូនមើលមួយបាទនេះបងប្អូនចាំមើលទាំងអស់គ្នាបាទនេះមើលរូបភាពនេះមួយបាទមើលរូបភាពនេះមួយមើលរូបភាពនឹងតិចច្រឡំថាកម្ពុជាសម្រុកបាទតិចច្រឡំថាកម្ពុជាសម្រុកទៅទីវៀតណាមវៀតណាមកំពុងតែប្រយុទ្ធនៅក្នុងប្រអប់របស់កម្ពុជា ហើយយើងមើលចំនួនអ្នកប្រយុទ្ធគេច្រើនយើងចំនួនអ្នកការពារយើងទៀតបាទយើងមើលមើលរាប់មើលកហមើលប៉ុន្មានអ្នកបាទនៅក្នុងប្រអប់4អ្នកនៅเกมប្រអប់3អ្នកបាទអញ្ចឹង7អ្នកបាត់ហើយបាទស្មើទៅនឹងចំនួនអ្នកការពាររបស់យើងដែរបាទនិយាយឃើញហ៎បាទយើងមើលគេការគេគេប្រយុទ្ធយើងគេប្រយុទ្ធយើងមើលគ្នាគេនៅក្នុងប្រអប់ប៉ុន្មានអ្នកបាទ ទៅទៅវិញពេលដែលៀងប្រយុទ្ធបាទពេលដែលៀងប្រយុទ្ធកម្លៃទៅសិតតែក្រហមអាកម្លៃទៅសិតតែក្រហមសអ1សអ2បាទសអ1សអ2ប៉ះនៅពេលគេប្រយុទ្ធវិញមកនេះក្រហមប្រងព្រាតបាទនេះជាភាពគាត់គ្នាកម្ពុជាតាត់មួយម៉ាឡេក៏អញ្ចឹងកម្ពុជាតាត់មួយឥណ្ឌូនេស៊ីក៏អញ្ចឹងបាទ ពីព wow. ្រោះគេខ្លាំងជាងបាទគេខ្លាំងជាងហើយគេលឿនជាងគេឡើងមកប្រយុទ្ធក៏លឿនគេចោះទៅការពីវិញក៏លឿនបាទបើយើងនៅយឺតជាងគេនៅខ្សោយជាងគេយើងលេងក៏ប្រយ័តប្រយ៉ែងច្រើនມັນសូវហ៊ានឡើងមកប្រមាណប៉ុន្តែករណីខ្លះពេលខ្លះសំបីតែចង់ឡើងក៏ប៉ុន្តែយើងឡើងមកអត់ទាន់បាទយើងឡើងមកអត់ទាន់ពីព្រោះអា transition transition គឺបម្លាស់ប្ដូរពីការពីមកប្រយុទ្ធនឹងពីប្រយុទ្ធមកការពីហ្នឹងយើងនៅមិនទាន់លឿនដល់ហើយទេបាទយើងនៅមិនទាន់លឿនដល់ហើយទេបាទ transition ចឹងទៅយើងយកតារាងបាល់មកយើងមកគូសវាមកបាទចឹងថាគេកំពុងតែប្រយុទ្ធនៅក្បែរទីរបស់យើងគេកំពុងតែប្រយុទ្ធប្រយុទ្ធដល់ពេលយើងដងបាល់បានអាពេលយើងដងបាល់បាននេះគឺ transition ពីការពីទៅប្រយុទ្ធវិញចឹងសូម្បីតែកីឡាកររបស់យើងគាត់គិតលឿនអត់គាត់មិនទាន់គិតលឿនហ្មងទេ លបឿនគិតរបស់គាត់ក៏មិនស្ូវលឿនលបឿនរត់របស់គាត់ក៏មិនស្ូវលឿនបាទបើវៀតណាមបើម៉ាឡេឥណ្ឌូវិញអត់ទេគេលឿនជាងយើងខ្វាច់ខ្វាច់ខូចខ្វាច់ដល់ទីបាត់បាទរត់តាន់គេទេបាទគិតក៏គេគិតលះជាងយើងដែរបាទដល់ពេលយើងប្រយុទ្ធវិញប្រយុទ្ធអឯកកពិសនារបស់យើងក៏ឡើងមកជួយប្រយុទ្ធដែរបាទឡើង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 ប្រយុទ្ធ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 ដល់ពេលគេដណ្ដើមបាល់បានអាកាផ្លាស់បដូរពីប្រយុទ្ធមកការពារវិញនេះ ក៏យកមិនស្ទើរលឿនបានដែរខ្ញុំកាចោះមកអត់ទាន់ឯងបាទខ្ញុំកាតលាយភិកចរនតលាយនៅស្ពេះកន្លែងខ្សែកាប៊ីស្លាមនោះពុះវត្តឡើងហើយគាត់ចោះមកវិញអត់ទាន់បាទគាត់យឺតជាងគេផងគាត់ហត់ផងអីផងវាអញ្ចឹងណាបាទហើយខ្ញុំឃើញពេលទៅកម្ពុជាយីលឿងកម្ពុជាយឹងលេងជាមួយវៀតណាមអញ្ចឹងកម្ពុជាយឹងលេងជាមួយនឹងអឺម៉ាឡេស៊ីអញ្ចឹងកម្ពុជាយឹងលេងជាមួយអ៊ីនដូនេស៊ីអញ្ចឹងប៉ុន្តែពេលយើងលេងជាមួយឡាវឃើញយើងក្រាន់ណាបាទ កីឡាករដដាលលៃដដាលប៉ុន្តែពេលលេងមួយឡាវហើយយើងក្រាន់ពីព្រោះឡាវអន់ជាងយើងបាទពីព្រោះឡាវអន់ជាងយើងបាទអានេះគឺជាកម្រិតបាទគឺជាកម្រិតបាទដូចគ្នាអញ្ចឹងដែរវៀតណាមលេងជាមួយម៉ាឡេស៊ីផុយវៀតណាមលេងជាមួយឥណ្ឌូសកុតចុងងាប់ឯងប៉ុន្តែបានស្មើបាទវៀតណាមលេងជាមួយខ្មែរក៏ស៊ីផុយដែរ4-0បាទប៉ុន្តែវៀតណាមលេងជាមួយអារ៉ាប៊ីសាឌីតវៀតណាមលេងជាមួយជប៉ុនវៀតណាមលេងជាមួយអូស្ត្រាលី សេងសេងវិញទៀតពួកគេខ្លាំងជាងបាទគេខ្លាំងជាងវារៀបដូចគ្នាអញ្ចឹងបាទវៀតណាមលេងជាមួយជប៉ុនវៀតណាមលេងជាមួយអារ៉ាប៊ីសាអូឌីតវារៀបដូចយើងលេងជាមួយវៀតណាមអញ្ចឹងបាទគឺមើលទៅឃើញហ្មងថាកម្រិតយើងនៅក្រុមគេក្រុមក្រុមបាល់មិនសូវបានប្រយុទ្ធទៅគេប្រការកាសក៏មិនសូវមានអីអញ្ចឹងទៅបាទ បានទៅខ្មែរលេងមួយបរុយណេខ្មែរលេងមួយឡាវឃើញនាងគ្រាន់ដែរបាទវាតែប៉ុណ្្នឹងឯងបាទបាល់ទាត់និយាយឲ្យគ្ល័យសំាញ់ថាថាអត់អញ្ចឹងថាខ្លាំងអញ្ចឹងបាទ